សួស្តីប្រិយមិត្តទីចិត្តទីឆ្ងាយជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីហើយនេះគឺជា SCP-179 គឺជាអង្គភាពមនុស្សដែលមានទីតាំងនៅចម្ងាយថេរប្រហែល 40,000 គីឡូម៉ែត្រពីតំបន់ប៉ូខាងត្បូងនៃ Photosphere ព្រះអាទិត្យដែលជាប់នឹងអបង្វិលរបស់សូរទោះជាយ៉ាងណាវាមិនកន្លងវាការកត់ត្រាថ្មីបំផុតនៃ SCP-179 បង្ហាញថាវាហាក់ដូចជារក្សាកន្លងជាបន្តបន្ទាប់ជុំវិញកណ្ដាលនៃកាឡាក់ស៊ីតាមរយៈការខិតខំប្រឹងប្រែងរួមគ្នានៃការស្ទង់មតិបន្តរយៈពេល43ឆ្នាំរូបរាងខាងក្រៅរបស់ SCP-179 ត្រូវបានកំណត់ថាជាស្ត្រីនៃក្រុមជនជាតិភាគតិចដែលមិនអាចកំណត់បានដែលមានអាយុចន្លោះពី20ទៅ40ឆ្នាំផ្ទៃរាងកាយទាំងមូលរបស់វាត្រូវបានគ្របដណ្ដប់ដោយវត្ថុធាតុពណ៌ខ្មៅសក់របស់ SCP-179 នេះមានប្រវែងជាង34គីឡូម៉ែត្រហើយត្រូវបានខ្យល់នឹងព្រះអាទិត្យរុនចេញឥតឈប់ឈរទោះជាយ៉ាងណាក៏ដោយផ្នែកនៃ SCP-179 នេះហាក់បីដូចជាឆ្លោះបញ្ចាំងពីបរិមាណប្រែប្រួលនៃពន្លឺព្រះអាទិត្យការឆ្លោះបញ្ចាំងនេះគឺជាបាតុភូតដែលបង្ហាញពីអត្ថភាពរបស់វាចំពោះអ្នករូបវិទ្យានៃមូលនិធិក្នុងអំឡុងឆ្នាំ1940ស្នាក់ស្នាមជាច្រើនត្រូវបានដាក់នៅទូទាំងពាក់កណ្ដាលដងខ្លួនរបស់វាដោយវិនិច្ឆ័យពីភាពភ្លឺរបស់វាសញ្ញាទាំងនេះអាចជាសមីរភាពលោហៈធាតុនិងពណ៌មាសហើយវីដេអូយើងក៏ដល់ទីបញ្ចប់បើពេញចិត្តនៅវីដេអូនេះសូម Subscribe ម្នាក់មួយផងបាយជួបគ្នានៅ SCP ក្រោយៗទៀតពីខ្ញុំប្រម៉ៅ